រដ្ឋសេនីយ៍ឯកម្នាក់នៃប្រទេសអ៊ុយក្រែនអាងថាចាប់តាំងពីសង្គ្រាមផ្ទុះឡើងជាសង្គ្រាមឈ្លានពានរបស់ប្រទេសរុស្ស៊ីនោះគឺកងទ័ពអ៊ុយក្រែនរឹបអូសបានសព្វាវុធរបស់រុស្ស៊ីរាប់ពាន់គ្រឿងហើយក្នុងនោះគឺរថក្រោះចំនួន300គ្រឿងនិងកាំភ្លើងធំ800គ្រឿងហើយកំពុងតែយកទៅប្រយុទ្ធនៅលើសមរភូមិផងដែរនៅខណៈដែរមួយចំនួនទៀតកំពុងតែស្ថិតនៅក្នុងការជួសជុលត្រៀមបញ្ជូនទៅកាន់សមរភូមិGansberg, a real German premium beer.វិរៈសេរីឯករបស់អ៊ុយក្រែនម្នាក់នេះដែលជាកងទ័ពនៅឈរជើងនៅសមរភូមិជួរមុខបានប្រាប់សារព័ត៌មានរបស់ពួកប្រចាំប្រទេសថាចាប់តាំងពីសង្គ្រាមផ្ទុះឡើងនោះគឺសព្វាវុធរបស់រុស្ស៊ីជាច្រើនពាន់គ្រឿងត្រូវបានកងទ័ពអ៊ុយក្រែនរឹបអូសក្រោយពីរំដោះបានទឹកដីពីកងទ័ពរុស្ស៊ីមកវិញវិរៈសេរីឯកម្នាក់នេះមានឈ្មោះថាអេលិចសង់សារូបាក៏បានបញ្ជាក់ថាការរឹបអូសបានសព្វាវុធរបស់រុស្ស៊ីយ៉ាងច្រើននេះគឺចាប់តាំងពីដើមខែមិថុនាឆ្នាំ2022មកនោះនៅពេលដែលកងទ័ពរុស្ស៊ីបានបោះបង់ចោលសមរភូមិរបស់ខ្លួនរត់ចោលសមរភូមិជាពិសេសគឺនៅពេលដែលទ័ពរបស់រុស្ស៊ីរុលពំរួចចូលទៅរដ្ឋធានីគីវហើយត្រូវបានសម្រេចដកទ័ពត្រឡប់ទៅវិញជាមួយនឹងការរុញច្រានដោយកងទ័ពអ៊ុយក្រែននោះគឺនៅដើមខែមិថុនាឆ្នាំ2022រដល់មានការបាក់ទ័ពថែមទៀតនៅសមរភូមិភាគខាងត្បូងប្រទេសក្នុងតំបន់ខើនឹងសមរភូមិភាគអេសានប្រទេសនៅតំបន់ខាគីវកងទ័ពអ៊ុយក្រែនវាយកបានទីតាំងរបស់កងទ័ពរុស្ស៊ីដែលរឹបអូសបានសព្វាវុធធនធានរបស់រុស្ស៊ីយ៉ាងច្រើននៅពេលនោះដែលលោកបញ្ជាក់ថាកំភ្លើងធំរបស់រុស្ស៊ីយ៉ាងតិច800គ្រឿងត្រូវបានរឹបអូសនិងរថក្រោះរថពាដែក300គ្រឿងត្រូវបានរឹបអូសក្នុងសង្គ្រាមរយៈពេល18ខែមកដល់ពេលនេះលោកបានបញ្ជាក់ទៀតថាអាវុធទាំងនោះភាគច្រើនបញ្ជូនចូលទៅប្រយុទ្ធនៅសមរភូមិវិញនៅគណៈដែរអាវុធមួយចំនួនទៀតនោះកំពុងតែជួសជុលដើម្បីយកវាទៅប្រើប្រាស់ថែមទៀតការបញ្ជាក់របស់វិរៈសេនីយ៍ឯករូបនេះវាឆ្លើយតបទៅនឹងការចេញផ្សាយរបស់ក្រសួងការពារជាតិអ៊ុយក្រែនដោយធ្វើបច្ចុប្បន្នភាពរបស់ខ្លួនឡើងវិញអំពីសង្គ្រាមរយៈពេល534ថ្ងៃបើគិតត្រឹមថ្ងៃទី11សីហានេះក្រសួងការពារជាតិអ៊ុយក្រែនអះអាងថារថក្រោះដែលត្រូវបានបាញ់កំទេចនិងរឹបអូសនោះគឺអ៊ុយក្រែនបាញ់កំទេច5គ្រឿងទៀតនាំឲ្យរថក្រោះរបស់រុស្ស៊ីបាត់បង់នៅលើសមរភូមិគឺហក់ឡើង4295គ្រឿងរថពាដែកត្រូវបានរឹបអូសនិងបាញ់កំទេច6គ្រឿងទៀតនាំឲ្យរថពាដែករបស់ប្រទេសមហាអំណាចនេះត្រូវបានរឹបអូសនិងបាញ់កំទេចដោយកងទ័ពអ៊ុយក្រែននៅលើសមរភូមិនោះគឺហក់ឡើង8324គ្រឿងកំភ្លើងធំត្រូវបានបាញ់កំទេចក៏នឹងរឹបអូសបាន10គ្រឿងថែមទៀតអាវុធប្រភេទនេះរបស់មហាអំណាចរុស្ស៊ីគឺ5053គ្រឿងត្រូវបានបាត់បង់នៅលើសមរភូមិប្រព័ន្ធរ៉ុកកែត B21 MLRS ចំនួន713គ្រឿងត្រូវបានបាញ់កំទេចនិងរឹបអូសប្រព័ន្ធការពារដែនអាកាស472គ្រឿងត្រូវបានបាញ់កំទេចនិងរឹបអូសយន្តហោះចម្បាំងត្រូវបានបាញ់ទម្លាក់315គ្រឿងអធំភេកចៈត្រូវបានបាញ់ទម្លាក់313គ្រឿងដ្រូនត្រូវបានបាញ់ទម្លាក់4201គ្រឿងមីស៊ីលត្រូវបានបាញ់ទម្លាក់1378គ្រាប់រថយន្តបំពាក់ដោយកំភ្លើងយន្តសម្រាប់ដឹកផោភៀនិងក្របរំសើដឹកព្រីងអន្តរជាតិផ្គត់ផ្គង់ឲ្យកងទ័ពរុស្ស៊ីត្រូវបានបាញ់កំទេចនិងរឹបអូស7523គ្រឿងនាវាចម្បាំងត្រូវបានបាញ់កំទេច18គ្រឿងតែយ៉ាងណានេះជាការបញ្ជាក់តែមួយខាងនៃក្រសួងការពារជាតិអ៊ុយក្រែនតែប៉ុណ្ណោះដោយសារព័ត៌មានរបស់អ៊ុយក្រែនពុំបានធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងក្រសួងការពារជាតិរុស្ស៊ីនោះទីហើយក៏គ្មានបណ្ដាញផ្សាយព័ត៌មានរបស់រុស្ស៊ីឯណាប្រព័ន្ធផ្សព្វផ្សាយរបស់រុស្ស៊ីណាមួយចុះផ្សាយនៅទូរលេខនេះផងដែរយ៉ាងណារុស្ស៊ីតែងតែច្រានចោលចំពោះការអះអាងរបស់ក្រសួងការពារជាតិអ៊ុយក្រែននៅការខូចខាតសព្វាវុធរបស់រុស្ស៊ីដូចនេះប៉ុន្តែជាមួយគ្នានេះនៅថ្ងៃនេះអ៊ុយក្រែនបញ្ចេញព័ត៌មានថាទ័ពរបស់រុស្ស៊ីបាត់បង់នៅលើសមរភូមិគឺហក់ឡើង253290នាក់អំឡុងនៃសង្គ្រាម24ម៉ោងចុងក្រោយនេះនៅថ្ងៃទី11សីហារុស្ស៊ីបាត់បង់ទ័ព510នាក់ទៀតការបាត់បង់ទ័ពនេះគឺគេហៅថាមានការស្លាប់ទ័ពការរងរបួសនិងទ័ពដែលរត់ចោលសមរភូមិឬត្រូវចាប់ខ្លួនតួលេខនេះក៏ក្រុងមូស្គូតែងតែបដិសេធ
ផងដែរប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនតែងតែប្រាប់សារព័ត៌មានរបស់រុស្ស៊ីថាសង្គ្រាមវាយបករបស់អ៊ុយក្រែនដំណាក់កាលចុងក្រោយនេះគឺអ៊ុយក្រែនពំរកកន្លែងឈ្នះសង្គ្រាមបាននោះទីគឺมันអាចរកឃើញផ្លូវទៅរកជ័យជំនះនោះទីកងទ័ពរបស់អ៊ុយក្រែនស្លាប់កូនជើងគ្នាត្រូវបានបាញ់កំទេចដោយកងទ័ពរបស់រុស្ស៊ីសពាវុធរបស់អ៊ុយក្រែនរត់ទាំងរត់ក្រោះរត់ពីដៃក៏ត្រូវបានបាញ់កំទេចយ៉ាងច្រើននៅលើសមរភូមិនេះបើតាមលោកវ្លាឌីមៀពូទីនបញ្ជាក់ថារត់ពីដៃរបស់អ៊ុយក្រែនយ៉ាងតិច300គ្រឿងត្រូវបានបាញ់កំទេចរត់ក្រោះធនធ្ងន់របស់អ៊ុយក្រែនរត់ទាំងរត់ក្រររបស់ពួកប្រចាំប្រទេសមានដូចជាលេអូប៉ាតយ៉ាងតិច60គ្រឿងត្រូវបានបាញ់កំទេចយ៉ាងណាសហរដ្ឋអាមេរិកទទួលស្គាល់ថារថយន្តពីដៃរបស់ខ្លួនឈ្មោះថាប្រាត់លីចំនួនតែ16គ្រឿងប៉ុណ្ណោះដែលត្រូវបានបាញ់ឆេះនៅលើសមរភូមិនោះបើនិយាយពីរថក្រោះរបស់រុស្ស៊ីគឺរុស្ស៊ីនេះហើយជាប្រទេសដែលមានរថក្រោះរថយន្តពីដៃច្រើនជាងសហរដ្ឋអាមេរិកទៅទៀតបើទោះជារុស្ស៊ីបាត់បង់ចំនួនប៉ុណ្ណេះគឺរុស្ស៊ីអាចនៅមានរថក្រោះប្រយុទ្ធយ៉ាងច្រើនសម្បើមទៀតប្រភពចារកម្មរបស់សហរដ្ឋអាមេរិកហាងថារុស្ស៊ីបាត់បង់សពាវុធគិតមកដល់ពេលនេះគឺប្រមាណជា 55% ហើយនៃអាវុធដែលរុស្ស៊ីមាននៅក្នុងដៃនោះអ្នកជំនាញផ្នែកយោធាមើលឃើញថាបើរុស្ស៊ីបាត់បង់សពាវុធទ័ពថ្មើរជើងយ៉ាងសម្បើមដូចនេះមានដូចជារថក្រោះរថយន្តពីដៃប្រព័ន្ធកំភ្លើងធំនេះវាមិនប្រកាសថារុស្ស៊ីស័ក្តិសមជាប្រទេសមហាអំណាចផ្នែកយោធានោះទីហើយការបាត់បង់ចំនួនទ័ពយ៉ាងសម្បើមនេះក៏កាន់តែបង្ហាញអំពីការចុះខ្សោយយ៉ាងខ្លាំងនៃសមត្ថភាពទ័ពរបស់រុស្ស៊ីទៀតផងរុស្ស៊ីបើការវាយប្រហារចូលទៅទឹកដីអ៊ុយក្រែនគឺដាក់ពង្រាយទ័ពរបស់ខ្លួនយ៉ាងតិច 250,000 នាក់ដាក់ពង្រាយនៅតាមតំបន់ភៀកខាងកើតប្រទេសអ៊ុយក្រែននៅតំបន់ដុនបាសដោយបើកការវាយប្រហារជាមួយនឹងការប្រើប្រាស់រថក្រោះរហូតដល់ទៅជាង 3,000 គ្រឿងរថយន្តពីដៃរហូតដល់ទៅ 4,000 គ្រឿងប្រព័ន្ធកំភ្លើងធំរហូតដល់ទៅ 2,000 គ្រឿងគឺនៅក្នុងវគ្គដំបូងដំបូងនៃសង្គ្រាមរយៈពេល18ខែមកហើយនេះអ្នកជំនាញផ្នែកភូមិសាស្ត្រនិងជំនាញផ្នែកយោធាមើលឃើញថារុស្ស៊ីទំនងពុំអាចរកឃើញជ័យជំនះរបស់ខ្លួននៅលើទឹកដីនៃសង្គ្រាមនៃប្រទេសអ៊ុយក្រែននោះទីអ្នកជំនាញមើលឃើញថាការបិទបញ្ចប់សង្គ្រាមអាចនឹងប្រើពេលយូរខែយូរឆ្នាំទៅមុខទៀតហើយថាការបិទបញ្ចប់សង្គ្រាមគឺអាស្រ័យទៅលើអ៊ុយក្រែនថាតើអ៊ុយក្រែនសម្រេចវាយចូលអបទុបគ្រីមៀឬក៏យ៉ាងណាដែលអបទុបនេះត្រូវបានរុស្ស៊ីយកបាននៅឆ្នាំ2014ដោយមិនបាច់បញ្ចេញក្របកំភ្លើងមួយក្របនោះទីដែលយកបានតាមការគៀបសង្កត់ទៅលើប្រធានាធិបតីអ៊ុយក្រែនគឺលោកវីកទ័រយ៉ាណាកូវិចនៅសម័យនោះដោយប្រធានាធិបតីរូបនេះហើយត្រូវបានប្រជាជនអ៊ុយក្រែនកងទ័ពអ៊ុយក្រែនដេញទម្លាក់ពីអំណាចភ្លាមៗក្រោយពីចុះហត្ថលេខាពុះជ្រៀកទឹកដីអបទុបគ្រីមៀទៅឲ្យរុស្ស៊ីតាមរយៈដែលលោកអនុញ្ញាតឲ្យមានការបោះឆ្នោតប្រជាមតិផ្ដាច់ខ្លួនផ្ដាច់ទឹកដីមួយនេះលោកវីកទ័រយ៉ាណាកូវិចនេះហើយត្រូវបានប្រជាជនអ៊ុយក្រែនចាត់ទុកថាជាមេរងនាំក្បត់ជាតិសាសន៍ខ្លួនឯងដោយសារតែត្រូវការសន្តិភាពពីបរិសផ្ដាច់ការគូខឹងបំផុតនៃវិមានក្រំឡាំងគឺលោកវ្លាឌីមៀពូទីនអ្នកជំនាញមើលឃើញថារថក្រោះរថពីដែកជាពិសេសគឺរថក្រោះធុនធ្ងន់របស់អ៊ុយក្រែនត្រូវតែឆ្លើយតបក្នុងការបើកទ្វារសង្គ្រាមចូលទៅអបទុបគ្រីមៀហើយត្រូវតែប្រើប្រាស់រថក្រោះរបស់អាមេរិកដែលទើបបញ្ជូនចូលទៅទឹកដីអ៊ុយក្រែនគឺរថក្រោះប្រភេទ Abrams M1 នោះដើម្បីយករថក្រោះនេះទៅប្រយុទ្ធនៅលើសមរភូមិទប់ទល់នឹងរថក្រោះទំនើបបំផុតរបស់រុស្ស៊ីដូចជារថក្រោះរបស់រុស្ស៊ីធុនធ្ងន់ T90 ជាដើមនោះរុស្ស៊ីបញ្ចេញរថក្រោះ T90 ធុនធ្ងន់របស់ខ្លួនជារថក្រោះចំនួនថ្មីនេះចូលទៅសមរភូមិទៅហើយនៅពេលនេះអ្នកជំនាញមើលឃើញថារថក្រោះរបស់អ៊ុយក្រែនដែលជាជំនួយរបស់ពួកប្រចាំប្រទេសដូចជា Leopard 2 Challenger 2របស់អង់គ្លេស Leopard 2របស់អាឡឺម៉ង់របស់ប្រទេសផ្សេងៗទៀត Abrams M1 របស់សហរដ្ឋអាមេរិកនេះវានឹងធ្វើឲ្យមានតុល្យភាពនៃសង្គ្រាមជាមួយនឹងរុស្ស៊ីដែលរុស្ស៊ីត្រូវប្រើប្រាស់រថក្រោះប្រភេទ T90 ដ៏ទំនើបបំផុតរបស់ខ្លួននោះបងប្រាប់ពីគិនសបើឆ្នាំរង្វាន់យះរថយន្តថ្មីប៉ុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នាំរង្វាន់លុយដុល្លារសុទ្ធនិងស្រាបៀរគិនសបើជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវ